ដីបងប្អូនអញ្ចឹងថ្ងៃនេះឲ្យបងប្អូនមើល Flip 7របស់យើងហើយមានច្រើនពណ៌មែនតើបងប្អូនចេញមកគឺច្រើនពណ៌អញ្ចឹងបងប្អូនដែលស្រឡាញ់ពណ៌តាមចំណូលចិត្តបងប្អូនគឺត្រូវហើយដោយសារមានពណ៌ច្រើនមែនតើការឈូស្វាយក្រហមប្រាក់ខៀវប៉ារ៉ាអានេះសបាទអានេះសបើគេមានពណ៌ពាក្យបច្ចេកទេសរបស់គេតែខ្ញុំនិយាយសទៅហើយអានេះខ្មៅបាទអញ្ចឹងពណ៌ពណ៌ច្រើនមែនតើអញ្ចឹងខ្ញុំលើក អឺពណ៌ស្វាយមួយមើលទៅវាលេចធ្លោបែកអញ្ចឹងសាកមើលពណ៌ស្វាយមួយមកបងប្អូនបាទអញ្ចឹងនេះអ្វីដែលនៅមានក្នុងប្រអប់វាណាបងប្អូនបាទបាទនេះក្នុងនេះគឺតពក់បាទតពក់ចេះគឺវាមានពីរប្រភេទបាទតពក់បែបនេះនិងតពក់បែបនេះបាទព្រោះអាហ្នឹងយើងដោះដូរបានបាទវាមានកលឹះវាសម្រាប់ចុចដោះដូរបាទអញ្ចឹងក្នុងហ្នឹងគឺតពក់បាទហើយបងប្អូនឃើញ JBL ទុយទុយមុនមុនគឺក្នុងនេះគឺជាខ្សែសាកប៉ុន្តែឥឡូវអត់មានខ្សែសាកទេបងប្អូនបាទគឺខ្សែសាកអត់មានទេបាទឥឡូវប្របាត់ទាំងខ្សែសាកទៀតបាទអញ្ចឹងមកក្នុងប្រអប់ហ្មងគឺអត់មានខ្សែសាកទេក្នុងនេះគឺមានតែសភៅណែនាំហើយនឹងតពក់បាទតពក់ពីរនេះបងប្អូនឃើញរូបគេអត់មានដាក់ខ្សែបាទអញ្ចឹងខាងក្នុងហ្នឹងគឺអត់មានខ្សែទេបាទអញ្ចឹងខ្សែសាកបងប្អូនអញ្ចឹងនេះមកមើលអឺសាច់របស់ speaker ម្ដងបាទស្អាតមែនតើពណ៌អានេះពណ៌ស្វាយបាទអ្នកដែលស្រឡាញ់ពណ៌ស្វាយគឺត្រូវចិត្តដែរបងប្អូនគឺមើលខាងក្រៅស្វាយបាទតែអានេះដូចជាមិនស្វាយចំទេបងប្អូនមកមើលខាងមើលខាងក្រៅណាបងប្អូនវាអត់សូវដិតក្រាស់ទេស្វាយស្ដើងបាទស្វាយស្រាលបាទស្វាយស្រាលបាទបងប្អូននេះខ្សែដែលខ្ញុំបានប្រាប់មិញគឺបងប្អូនចុចតែកលឹះនេះទៅអាចដោះដូរបានហើយនេះគេមានកលឹះគេចុចបាទហើយទាញចេញទៅហើយសោកហុកចុចហើយសោកអាមួយមិញចូលវិញមកគឺបានហើយបាទអញ្ចឹងនៅក្នុងដៃខ្ញុំនេះគឺជា Flip 7បាទចំនួនថ្មីរបស់ Flip 6ហើយជាតកោ Flip អញ្ចឹងថ្មរបស់វាបងប្អូនថ្មរបស់វាបានរហូតដល់6 10ម៉ោងបាទថ្មរបស់វា6 10ម៉ោងតើតូននឹងសំឡេងខ្លាំងតិចអានឹងស្រ័យតាមបងប្អូនចាក់បើសំឡេងបងប្អូនចាក់ល្មមល្មមហឹមហឹមកំដរតិចតិចទេបានត្រឹម6 10 5 10 4 10អីចឹងទៅបាទប៉ុន្តែភាគរយថ្មនៃការស្ដាប់បានច្រើនបែបនេះបើទោះជាបងប្អូនប្រើខ្លាំងខ្លាំងក៏វានៅបានយូរដែរបាទវានៅបានយូរដែរមានន័យថាបើសិនជាបងប្អូនប្រើក្នុងកម្រិត100%គឺវាអាចខ្ទង់6 7ម៉ោងអីដែរយ៉ាងតិចក៏ត្រឹម5ម៉ោងដែរបាទអញ្ចឹងអឺ Flip 7នេះនៅតែការពារទឹកដដែលបងប្អូនណានៅតែមានអាវក្រោះការពារដដែលក្នុងកម្រិតមួយដែលបានកំណត់មកបាទបងប្អូនប្រើយូរដាក់យូរទឹកខ្លាំងក៏វាជ្រាបវាចូលដែរប្រភេទនេះហ៎បាទប៉ុន្តែវាមានកម្រិតរបស់វាដូចខ្ញុំបញ្ជាក់អញ្ចឹងបាទហើយកម្រិតសំឡេងគឺ35វ៉ាត់ណាបងប្អូនបាទ35វ៉ាត់បាទ35វ៉ាត់ថ្ម6 10ម៉ោងហើយជាប្រភេទជំនាន់ថ្មីក្នុងតកោ Flip បងប្អូនឃើញ logo ធំធំបាទ logo បញ្ជាក់ថាវាជាតកោស៊េរីថ្មីបាទហើយអ្វីដែលពិសេសនោះគឺ connect បាទប៊ូតុង connect គឺមានដូចអាធំធំអញ្ចឹងបាទដូច320អីដែរបាទបងប្អូនអាច connect ចូលគ្នាបានហើយខ្ញុំស្រឡាញ់អឺ function លើនេះគឺវាធំធំល្អបាទស្រួលមើលបាទស្រួលចុចស្រួលបញ្ជាអញ្ចឹងវាអត់មានអីប្លែកលើសមុនច្រើនទេអ្វីដែលប្លែកខ្លាំងបំផុតនោះគឺកម្លាំងថ្មហើយវ៉ាត់ក៏ឡើងឡើងប្រហែលជា5វ៉ាត់ទេបាទដូចឡើងតែ5វ៉ាត់ទេបាទអាមុន30ណាបងប្អូនហើយ writer តុនល្អបាទអាត្រៃញាក់របស់វាសងខាងនេះបងប្អូនទៅជាញាក់របស់វានេះគឺតុនបាទតុន smooth មែនតើហើយអ្វីដែលពិសេសមួយទៀតគឺច្រើនពណ៌ណាបងប្អូនអត់ដូចជំនាន់ six ទេជំនាន់ six គឺពណ៌តិចមែនតើអានេះមានរហូតដល់8ពណ៌បាទបើតាមព័ត៌មានតាមដឹងគឺមានដល់រហូតដល់8ពណ៌បាទនេះបងប្អូនឃើញទេបាទខាងលើ4ពណ៌ខាងក្រោម4ពណ៌បាទយើងយកមកដាក់គ្រប់ពណ៌ឲ្យបងប្អូនហ្មងអញ្ចឹងបងប្អូនដែលចង់ប្រើ Flip 7គឺមានមកដល់ showroom ហើយចុចមកទិញបានបាទចេញមកតេស្តសលេងមកមើលអឺរូបរាងបាន បងប្អូនដែលធ្លាប់ប្រើ Flip 6ណាបាទអញ្ចឹងអឺខ្ញុំគិតថាវាអត់ប្លែកច្រើនទេបាទដោយសារអី Flip 6គឺវាជាចំនួនថ្មីមកដែរសម្រាប់ត្រកូល Flip បាទប៉ុន្តែអ្វីដែលពិសេសនោះគឺការ upgrade កម្លាំងសំឡេងកម្លាំងថ្មហើយមួយទៀតគឺ version Bluetooth នេះ5.4ណាបងប្អូនគឺលឿនមែនតើបាទ5.4ហើយការភ្ជាប់ Bluetooth អីគឺបានរហ័សហ្មងបងប្អូនរហ័សបាទអញ្ចឹងនេះជា Flip 7ជាចំនួនក្រោយបង្អស់ហើយរបស់ត្រកូល Flip បាទរូបរាងក៏ design មកស្អាតដែរបងប្អូនបាទបើយើងមើលពីមុខអញ្ចេះយើងគិតថាវាអត់ខុសគ្នាប្រហែលជាមួយនឹង Flip 6ទេប៉ុន្តែបើបងប្អូនមើលផ្ទាល់ណាបាទគឺមានភាព អឺខុសគ្នាច្រើនបាទហើយជាពិសេសគឺកម្លាំងម៉ាស៊ីននិងពណ៌ហើយនឹងអឺកម្រិតសំឡេងអីហ្នឹងឯងបាទចង់បានបងប្អូនអញ្ជើញមកមើលបាននៅ Nano Sound បាត់ដំបងបាទតម្លៃគឺ119បាទ119ដុល្លារមានច្រើនពណ៌បងប្អូនបាទវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងបងប្អូនជួបគ្នាវីដេអូក្រោយទៀត។